ខ្ញុំយកទៅ process ដាក់ហូបស្រួលអាយ៉ាំបាច់ភ្លើងបាច់នឹងងាប់អញ្ចឹងឆ្ងល់ចំមនុស្សគ្រាន់ថាបយកថាបឡើងមានកូនហើយគិតមិនអី